Chưa. Cung này không hơi rút liệt. Tỏ. Chưa. Cung này không hơi rút liệt. Tỏ. បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកដល់ហើយបាទទីនេះក្រុមសំដែងយើងហើយយើងមកដល់ខាងសាលាបឋមសិក្សាហើយយកអេទុកនេះហើយអានេះក្រុមសំដែងរបស់យើងបាទដល់ឥឡូវយើងចុះដល់ទៀតចំដបដាឥឡូវយើងថតរឿងអប់រំខ្លីបាទគឺរឿងផ្លូវខុសបាទនេះគឺជាសកម្មភាពបាទពូអ្នកអ៊ីកសែនអងយើងកំពុងស្រាតខោអ្នកមីងអូខេឥឡូវចាំតាមដានទស្សនាបន្តទៀតបាទបាទនេះបងប្អូនណាដែរប្រកាសមកសម្ដែងបាទតតាមបាទមើលនេះសិតស្អាតស្អាតបាទនេះគឺជាសកម្មភាពបាទមុននឹងយើងសម្ដែងណាបាទនេះនេះមិនស្រីស្អាតខ្លះបាទនេះទៅអង្គរបស់យើងត្រៀមសម្ដែងហ្នឹងបាទបើសិខអានស្រៃជ្រាវស្ដាយអូអៀនលឺណាតាប់មួយខ្ញុំលឺហ៎ខ្ញុំឲ្យលឺលឺចឹងឯងតិចតា1 2 3អឺលឺទៅដល់នេះតានេះតាយើងតកំពុងតែប្រូប្រូតើអ្នកគ្រូមកណាគាត់ថាអ្នកគ្រូមកតា1 2 3តាប្រូឆ្វេងប្រូស្ដាំប្រូអូគីអ្នកគ្រូមកហើយរត់លាក់តាចុះណាបាទមកមកបាទ1 2អឺមីងមីងខាត់តែមិនទេខាត់តែ1 2 3មកមកមកទីគុំនេះទៅអង្គុយសរសេរសិនចាំយាយក្រោយទៅ1 2ខាត់ក្រោយណែចាំយាយក្រោយបានទៅ1ពី3ឬក៏ទៅដល់សរសេរបន្តិចរួចមិនឯងបានប្រមាណសំណួរហើយចុះណាតោះអាចជួយគួយកត់ហើយតោះ1មីងអាន1 2 3អត់សួរ1 2អង្គុយកាត់ទៀតសិនចាំសួរមកហើយលីកាឯងបានដល់ស្រាច់ជួយបានប្រមាណសួរហើយមកហើយលីកាឯងស្រាច់ជួយបានអង្គុយកាត់សិនអើតែញុំញុំគ្នាបានបានខ្លះហើយឥឡូវយើងសកម្មភាពនេះទៅថាបានខ្លះហើយឯងបានប្រមាណហើយគ្នាទៅប្រកបឲ្យចេះណាតោះ1 2
ពីរនាក់អាន1 2 3 Mahalika សម្រាប់ដល់អ្នកគ្រូបានដាក់អូអញធ្វើឲ្យហើយណាចាប់ទៅធ្វើបានធ្វើ